ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនា ក្រសួងមហាផ្ទៃប្តឹងរំលាយគណៈបកនយោបាយចំនួន 9 ក៏ជបអំពាវនាវដល់ប្រវត្តដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតឲ្យត្រៀមខ្លួនទៅចុះឈ្មោះបោះឆ្នោតចាប់ពីថ្ងៃទី 1 ខែកញ្ញាតទៅ SEA Games 2017 កម្ពុជាទទួលបានមេដាយមាស 3 ប្រាក់ 2 និងសំរឹទ្ធ 12 លោកម៉ាក្រុងយកការប្រយុទ្ធប្រឆាំងភេរវកម្មជាអាទិភាពនៅក្នុងនយោបាយការទូតបារាំង Moscow អះអាងជាថ្មីថាលំហាត់សឹករួមជាមួយបេឡារុសនៅថ្ងៃមុខគឺក្នុង ក្រសួងមហាផ្ទៃនៅថ្ងៃទី 29 ខែសីហាម្សិលមិញនេះបានស្នើទៅប្រធានតុលាការកំពូលសុំរំលាយគណៈបកនយោបាយចំនួន 9 បើតាមក្រសួងមហាផ្ទៃគណៈបកនយោបាយទាំង9នោះមិនបានផ្ញើរបាយការណ៍សកម្មភាពប្រចាំឆ្នាំរបស់ពួកគេទៅក្រសួងមហាផ្ទៃដោយដែលមានចែងនៅក្នុងបទបញ្ញត្តិនៃច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយក្រៅពីនោះគណៈបកនោះក៏កំពុងតែជាប់បណ្តឹងនៅក្នុងសាលាដំបងរាជធានីភ្នំពេញផងដែរយ៉ារស័តជូនព័ត៌មាន លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ញើលិខិតមួយច្បាប់ទៅកាន់ប្រធានតុលាការកំពូលស្នើសុំប្តឹងរំលាយគណៈបកនយោបាយដែលបានប្រព្រឹត្តខុសបទបញ្ញត្តិដែលមានចែងក្នុងច្បាប់ស្តីពីគណៈបកនយោបាយគណៈបកនយោបាយទាំងនោះរួមមានគណៈបកប្រជាជាតិខ្មែរគណៈបកពលរដ្ឋខ្មែរគណៈបកសង្គមខ្មែរនិយម គណៈបកនិងនារីខ្មែរគណៈបកពលិសេរីលោកថាច់រឿងគណៈបកស្ត្រីសង្គ្រោះកម្ពុជានិងគណៈបកសេរីបង្រួបបង្រួមជាតិក្នុងលិខិតនេះបញ្ជាក់ថាគណៈបកទាំង 9 នេះមិនបានផ្ញើរបាយការណ៍ប្រចាំឆ្នាំតាមឆ្នាំនីមួយៗទៅក្រសួងមហាផ្ទៃឡើយ ទង្វើរបស់គណៈបកទាំងនេះគឺជាការល្មើសនឹងបទបញ្ញត្តិមាត្រា31មាត្រា26ថ្មីនិងមាត្រា48ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនេះបើយោងតាមលោកសខេង លិខិតនេះបន្តថាគណៈបកទាំងនេះក៏កំពុងជាប់បណ្តឹងនៅសាលាដំបងរាជធានីភ្នំពេញផងដែរ លិខិតនេះបានបញ្ជាក់បន្ថែមដែរថាក្នុងចំណោមគណៈបកទាំង9ខាងលើមានគណៈបកចំនួន4ត្រូវបានសាលាដំបងរាជធានីភ្នំពេញបានចេញបញ្ជាឲ្យផ្អាកសកម្មភាពបណ្ដោះអាសន្នគណៈបកទាំង4នោះរួមមានគណៈបកនាងនារីខ្មែរគណៈបកពលិសេរីភាពលោកថាច់រឿងគណៈបកសេរីបង្រួបបង្រួមជាតិនិងគណៈបកស្រីសង្គ្រោះកម្ពុជាក្រៅពីផ្ញើលិខិតទៅកាន់តុលាការកំពូលដើម្បីរំលាយគណៈបកចំនួន9នៅថ្ងៃនេះដែរក្រសួងមហាផ្ទៃក៏បាន ញ៉ាលិខិតដែលឡែកទៅកាន់គណៈបកនយោបាយចំនួន11ផ្សេងទៀតដែលក្រសួងយល់ថាមិនទាន់បានបំពេញកាតព្វកិច្ចតាមបទបញ្ញត្តិស្តីពីវិសោធនកម្មច្បាប់នយោបាយក្នុងលិខិតនោះបញ្ជាក់ថាគណៈបកនយោបាយទាំងនោះមានរយៈពេល 15 ថ្ងៃដើម្បីបំពេញបែបបទតាមសំណើរបស់ក្រសួងបើខកខាននោះក្រសួងមហាផ្ទៃនឹងចាត់វិធានការទៅតាមផ្លូវច្បាប់សូមជម្រាបថាគិតមកដល់ដំណាច់ឆ្នាំ 2016 គណៈបកនយោបាយមានចំនួន 69 គណៈបក ក្នុងនោះគណៈបកបានបង្កើតតែមិនទាន់បានចុះបញ្ជីមានចំនួន 25 គណៈបកនិងគណៈបកនយោបាយដែលបានចុះបញ្ជីចំនួន 44 គណៈបក ដែលឡែកនៅក្នុងឆ្នាំ 2016 នេះដែរក្រសួងមហាផ្ទៃបានសម្រេចចុះបញ្ជីគណៈបកនយោបាយចំនួន 3 អនុញ្ញាតឲ្យបង្កើតគណៈបកនយោបាយចំនួន 6 និងបានលុបឈ្មោះគណៈបកនយោបាយចំនួន 1 គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបបានអំពាវនាវដល់ប្រជាពលរដ្ឋជាង 1,400,000នាក់ទៀតដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតឲ្យត្រៀមខ្លួនទៅចុះឈ្មោះបោះឆ្នោតចាប់ពីថ្ងៃទី 1 ខែកញ្ញាតទៅរហូតដល់ថ្ងៃទី 7 ខែវិច្ឆិកាខាងមុខអ្នកនាំពាក្យគោចបលោកហងពុធាបានថ្លែងនៅថ្ងៃម្សិលមិញថាសម្រាប់ការចុះឈ្មោះបោះឆ្នោតបន្ថែមនាពេលខាងមុខនេះគោចបបានត្រៀមខ្លួនរួចរាល់អស់ហើយទាំងសម្ភារៈបច្ចេកទេស ពិសេសមន្ត្រីកោចបដែលមានចំនួនរហូតដល់ទៅជាង3000នាក់ឯណោះបើតាមអ្នកនាំពាក្យដដែលកោចបនឹងមិនផ្ដល់ថ្ងៃឈប់សម្រាប់ពិសេសដល់កម្មករកម្មការិនីដើម្បីទៅចុះឈ្មោះបោះឆ្នោតទេដូច្នេះក្រុមកម្មករដែលគ្រប់អាយុបោះឆ្នោតកោចបបានអំពាវនាវឲ្យលែងលោកពេលវេលាដោយខ្លួនឯងដើម្បីទទួលបានសិទ្ធិបោះឆ្នោតដោយពលរដ្ឋដទៃទៀតដែរ
ស្ថានភាពបច្ចុប្បន្នក្នុងប្រទេសកម្ពុជាប្រចាំអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានានៅក្នុងក្រុងហ្សឺណែវប្រទេសស្វីសកាលពីម្សិលមិញនេះបានចេញមុខប្រតិកម្មទៅនឹងការសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជារបស់អ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិបានបោះពាក្យទៅកាន់ស្ថាប័នជាន់ខ្ពស់ផ្នែកសិទ្ធិមន
ជាពិភពញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋរួមបញ្ចូលទាំងសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការចូលរួមនិងកាតព្វកិច្ចផ្សេងៗស្ថានបេសកកម្មសូមបញ្ជាក់ជូនថាកម្ពុជាមិនស្ថិតនៅក្នុងដំណាក់កាលកុមារភាពទេយើងមានភាពចាស់ទុំគ្រប់គ្រាន់ក្នុងការប្រឈមដោះស្រាយដោយខ្លួនឯងដោយមិនចាំបាច់ត្រូវការការព្រៀនប្រដៅគ្រប់បែបយ៉ាងនោះទេ នេះគឺជាការគូបញ្ជារបស់ស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនទៅកាន់អ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សការគូបញ្ជាក់យ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកស្រីអលីសត្រូសែលបានចេញមុខសម្ដែងការព្រួយបារម្ភអំពីវិធានការរបស់រដ្ឋាភិបាលកម្ពុជាដែ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងឆ្នាំ2019ដែលលោកស្រីហាពីទីក្រុងសេណែលប្រទេសស្វីសលោកស្រីអ្នកនាំពាក្យបានអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាធានាឲ្យបានពេញលិញនៅសិទ្ធិនយោបាយនិងសិទ្ធិស៊ីវិលព្រមទាំងសេរីភាពនៃការបញ្ចេញមតិនៅមុនការបោះឆ្នោតជាតិធ្វើឡើងនៅក្នុងឆ្នាំ2019 ជាការឆ្លើយតបដំណឹងកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិបានចាត់ទុកការលើកឡើងរបស់លោកស្រីលីសត្រូសែលថាមិនបានផ្អែកទៅលើការពុតគ្រប់ជ្រុងជ្រោយនោះទេក៏ប៉ុន្តែធ្វើឡើងដោយផ្អែកទៅលើពាក្យចចាមអារ៉ាមនិងប្រភពដែលមិនច្បាស់លាស់និងមានចរិតនយោបាយដំណឹងកម្ពុជាដដែលក៏បានសង្កត់ធ្ងន់ថាការពង្រឹងនីតិរដ្ឋគឺមានន័យថាជនល្មើសត្រូវទទួលខុសត្រូវនៅក្នុងវងរបស់ពួកគេនៅចំពោះមុខច្បាប់ចំណែកសេរីភាពសារពត៌ម
ដោយឡែកជំវិញការបិទអង្គការអាមេរិកាំង NDI ការពីថ្ងៃច័ន្ទបានសម្ដែងការខកចិត្តយ៉ាងខ្លាំងដោយបានគូមិច្ឆាថាការងាររបស់ NDI មិនបានលំអៀងទៅរកភាគីណាមួយឆ្លើយអ្នកនាំពាក្យស្ដីទីរបស់ USAID បានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាផ្លាស់ប្តូរសេចក្តីសម្រេចរបស់ខ្លួនដើម្បីឲ្យ NDI អាចបន្តការងារតទៅទៀតដើម្បីធ្វើឲ្យប្រកបថាការបោះឆ្នោតជាតិឆ្នាំ2013ប្រសំរេងស្មើស្មើគ្នាដល់ប្រជាពលរដ្ឋកម្ពុជាទាំង
กัมพูชีบานสนาสมเตยดำนางกรมมนตรีกระทรวงพาณิชยกรรมอเมริกเอาอันุกรุปุ่นนำโจทย์ตะการตีปซาอเมริกบานยังหอยนักการสปรัมปีเพียร้อยขนงและขั้นปนโกยเสรีโกตาเสรีรบบ้ององการพาณิชยกรรมปีพบลูกการสนาสมนิทวลังสลับเปลจูมือเขตกัมพูชีนางอเมริกมีนปัญหาละกอกอแตะตรงตัวนักการดัดตนละกรรมเถตะการระบบอเมริกมกเลกัมพูชีจุสเพียจุนปดมิน กัญญาซึ่งสุภาริแนนอมปีกระซุ่มเป็นในจักรการบานพลายปราบวิชุบารังธาการนอมเจนตาอเมริกคือบานชอบปนรวยเตอร์ฮาวิตุบัยจิปนุสถานนครกมรัฐมันทอมดาแต่เวียนเลยไตจิปนกัญญาบันตอธาอเมริกทรวบานอนุกรุปนเลือกาบอฟทเวดมนารวยมกฮาวิจิบันตอกระซุ่มบานสนาสมการอนุกรุปนแต่เลือกการนอมเจนสบายจึงเตียนอย่างนั้นมันสุดสมรักประร่องจำการอนุมัติปีสัพเพียสหรัฐอเมริกสันนี้มาตามการบัญชีอรบอนแนนอมปีกระซุ่มเป็นในจักร ชิมุยคเนนีลูกอัพบนรัฐเลขาธิการกระทรวงเป็นในจักรทรวบานเลือกหลังทาตามระยะสกเดย์ประกาศรวมระบบสันนิษฐานรัฐมนตรีในที่กรองฮ่องกงอเมริกบานสัญญาหนึ่งพัดดอลเอาโปรตีอภิวัติตุ้ยในการอนุกรุปนนอมโจเตอร์อเมริกเอาบานยังเฮาในการสับปรัมปีเพียรอยบรรทัดเกิดมาดอลตรึงปัจจุบันอเมริกบานพัดดอลการอนุกรุปนมาดอลกัมพูชีตรมแต่8สปีจุดประมุ่ยเพียรอยปนอ สำหรับตัวหนังการสนาสมนิได้ลูกก้างมูลิกาอาเกลเลคาติก้าในสมาคมรงจักรเดกัมพูชีบานก้อนโตรจัมปูกาสนาสมอัยอเมริกปินนัดลางเวงเนกาอนุกรุปุนจีเอสพีสำหรับโปรตีกัมพูชีทำใบออยโปรตีกรีกรอนี้ตัวบานกาโจตีปซาบันไทม์ ลูกบรรทออเมริกกูแต่เมียนกาเกิดมวยดอซ่อมแฮดพอสำหรับกัมพูชีได้บานอนุวัตออกนองกาทั่วอัยประสาหลังเนยเลียกหันกางเงี้ยขนมวิสัยกัดเดหนึ่งสบายชื่น
ទាក់ទងទៅនឹងបញ្ហាចម្រុងចម្រាស់ជាមួយសហរដ្ឋអាមេរិកនៅនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីបានគូបញ្ជាក់ថាទោះបីជាបច្ចុប្បន្នកម្ពុជានិងអាមេរិកមានបញ្ហាទាក់ទងទៅនឹងការនិវត្តមកវិញនៅជនជាតិខ្មែរអាមេរិកក៏ដោយក៏បញ្ហាស្នើសុំនេះជារឿងដ៏ឡែកព្រោះអាមេរិកជាប់នៅកាតព្វកិច្ចក្នុងអង្គការពាណិជ្ជកម្មពិភពលោកដោយអនុគ្រោះពន្ធទៅលើប្រទេសអភិវឌ្ឍន៍តិចតួចនៅក្នុងលក្ខខណ្
ក្រុមវិស័យនៅកម្ពុជាបច្ចុប្បន្នមានប្រមាណ1,100ហកសប្រាំបីនិងមានកម្មករកម្មការនីសរុបជាង1លាននាក់រាយការណ៍នាំចេញពីមុនមានជាង200លានដុល្លារនិងបច្ចុប្បន្នមានជាង7,000លានដុល្លារខណៈពេលដែលលទ្ធភាពនាំចេញលើក្រុមវិស័យមានរហូតដល់12,000លានដុល្លារសូមរំលឹកថារដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងធ្វើការត្រួតពិនិត្យឡើងវិញលើការផ្តល់ការអនុគ្រោះពន្ធ GSP ដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចឬប្រភេទទំនិញស្បែកជើងនៅត្រឹមដំណាច់ខែធ្នូខាងមុខ ប្រកួតកីឡាស៊ីហ្គេមលើកទី25នៅប្រទេសម៉ាឡេស៊ីបានឈានចូលដល់ថ្ងៃបញ្ចប់ហើយនៅថ្ងៃអង្គារម្សិលមិញនេះបន្ទាប់ពីប្រជាជាតិនៃតំបន់អាស៊ីអាគ្នេយ៍ទាំង11ប្រទេសរួមទាំងទីមួរខាងកើតផងនោះបានធ្វើការប្រកួតគ្នាយ៉ាងស្វិតស្វាញអស់រយៈពេល ឈរនៅលេខរៀងទី8ក្នុងចំណោម11ប្រទេសកម្ពុជាបានឈ្នះមេដាយសរុបចំនួន15ខណៈដែលឡាវទទួលបានមេដាយមាសតែ2ប៉ុណ្ណោះបើទោះណាជាឡាវមានចំនួនមេដាយសរុបច្រើនជាងកម្ពុជាក៏ដោយក្រៅពីនេះកម្ពុជាឈរនៅលើប្រទេសប្រ៊ុយណេនិងទីមួរខាងកើតដែលសុទ្ធសឹងជាប្រទេសអន់ថយខាងកីឡាដោយប្រទេសទាំងពីរមិនទទួលបានមេដាយមាសទាល់តែសោះ លោកប៉ាត់ចំរើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងជានាយកបេសកកម្មកីឡាកម្ពុជាសម្រាប់ស៊ីហ្គេមលើកទី20ប្រាំបួននេះប្រាប់បទសុបារាំង AFE ថាចំណាត់ថ្នាក់របស់កម្ពុជាបែបនេះគឺជាជោគជ័យគួរជាទីមោទនៈមោទនៈដោយសារតែចំនួនមេដាយដែលកម្ពុជាទទួលបានជាពិសេសមេដាយមាសកើនដល់ទៅ2ធៀបទៅនឹងព្រឹត្តិការណ៍ប្រកួតស៊ីហ្គេមលើកទី20ប្រាំបួននៅប្រទេសសិង្ហបុរីដែលកាលនោះកម្ពុជាទទួលបានមេ ដៃមាសចំនួន1ប្រាក់5និងសំរឹទ្ធ9ទោះយ៉ាងនេះក្តីបើប្រៀបធៀបទៅនឹងប្រទេសផ្សេងទៀតនៅក្នុងសហគមន៍អាស៊ានដូចគ្នាប្រទេសម៉ាឡេស៊ីដែលជាម្ចាស់ផ្ទះទទួលបានមេដាយសរុបរហូតដល់ទៅជិត300ហើយថៃឈរលើលំដាប់លេខ2ជាង200មេដាយនិងវៀតណាមមានមេដាយសរុប700 ឈរលំដាប់លេខ3ភ្លាមៗបន្ទាប់ពីកីឡាប្រដាល់គុនខ្មែរខឹមឌីម៉ានិងកីឡាការិនីតៃក្វាន់ដូស៊ុនសៀវមីបានប្រកួតឈ្នះមេដាយមាសចុងក្រោយនៅថ្ងៃនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានសម្ដែងការអបអរតាមរយៈ Facebook របស់លោកដោយលោកហ៊ុនសែនសរសេរថានេះជាមោទនភាពជាតិខ្មែរទាំងមូល សូមបញ្ជាក់ថាការប្រកួតកីឡាស៊ីហ្គេមនៅប្រទេសម៉ាឡេស៊ីលើកទី29នេះកម្ពុជាបានបញ្ជូនអត្តពលិករបស់ខ្លួនប្រមាណជា170នាក់ទៅចូលរួមដែលរួមមានជាង30វិញ្ញាសាក៏ប៉ុន្តែកម្ពុជាបានជ្រើសរើសចូលរួមប្រកួតតែ21វិញ្ញាសាកីឡា ក្នុងចំណោមនោះវិញ្ញាសាដ៏មានសក្តានុពលមានប្រមាណជា6ប៉ុណ្ណោះក្នុងនោះមានប៉េតង់តៃក្វាន់ដូប្រដាល់គុនខ្មែរជាដើម នៅរាជធានីភ្នំពេញនៅឆ្នាំ 2017 នេះចំនួនអ្នកប្រើប្រាស់សេវារថយន្តក្រុងមានចំនួន 29,000 ទៅ 9,500 នាក់ក្នុងមួយថ្ងៃចំនួននេះកើនឡើងបើធៀបទៅនឹងឆ្នាំ 2016 ដែលចំនួនអ្នកប្រើប្រាស់សេវារថយន្តក្រុងជាមធ្យមមានតែជាង 6,000 នាក់ក្នុងមួយថ្ងៃតែប៉ុណ្ណោះនេះគឺជាការអះអាងរបស់លោកអៀនសុខឃីមប្រធានរដ្ឋាភិបាលស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងភ្នំពេញនៅក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃទី 28ខែសីហាការលើកឡើងរបស់លោកអៀនសុខឃីមដូចនេះធ្វើឡើងខណៈពេលដែលរដ្ឋាភិបាលស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងភ្នំពេញគ្រោងដាក់ឲ្យដំណើរការខ្សែរថយន្តក្រុងថ្មីនៅភ្នំពេញចំនួន 5 ខ្សែបន្ថែមទៀតនៅថ្ងៃទី1ខែកញ្ញាខាងស្អែកនេះពីលើខ្សែរថយន្តក្រុង3ខ្សែដែលកំពុងតែដំណើរការសប្ដាហ៍នេះរដ្ឋបាលរាជធានីភ្នំពេញនឹងប្រើប្រាស់រថយន្តក្រុងជាង 150 គ្រឿងដើម្បីផ្ដល់សេវាដឹកអ្នកដំណើរទាំង8ខ្សែហើយនៅឆ្នាំ 2018 ខាងមុខសេវារថយន្តក្រុងគ្រោងពង្រីកទៅកាន់តំបន់ផ្សេងៗទៀតបន្ទាប់ពីជប៉ុនត្រៀមផ្ដល់ជំនួយរថយន្តក្រុងដល់កម្ពុជាជាង 100 គ្រឿងបន្ថែមទៀត
យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញថ្ងៃអង្គារម្សិលមិញនេះប្រធាននាយកប្រដ្ឋបារាំងលោកអេម៉ានុអែលម៉ាក្រុងបានសម្រេចផ្តោតនយោបាយការទូតបារាំងទៅលើយុទ្ធនាការប្រយុទ្ធប្រឆាំងអំពើភេរវកម្មលោកម៉ាក្រុងបានគូបញ្ជាក់ថាគឺជាការប្រឆាំងនឹងភេរវកម្មអ៊ីស្លាមជ្រុលនិយមថ្ងៃអង្គារម្សិលមិញនេះប្រធាននាយកប្រដ្ឋបារាំងបានចាត់ទុករបបដឹកនាំរបស់លោកម៉ាឌូរ៉ូនៅវេណេស៊ុយអេឡាថាជារបបប្រជាយើ
ទៅកាន់ឯកអគ្គរដ្ឋទូតបារាំង170នាក់ក្នុងបរិវេណនៃការការងារដើម្បីបង្ហាញនយោបាយការទូតបារាំងក្នុងអាណត្តិដឹកនាំរបស់លោក លោកម៉ាក្រុងបានគូបញ្ជាក់ឡើងវិញនូវអត្ថិភាពនៃការប្រយុទ្ធប្រឆាំងភេរវកម្មអ៊ីស្លាមជ្រុលនិយមក្នុងនយោបាយការទូតបារាំង ពាក្យថាអ៊ីស្លាមនេះអាចបង្កជាភាពតានតឹងជាមួយប្រជាជនអ្នកកាន់សាសនាអ៊ីស្លាមនៅបារាំងនិងនៅអឺរ៉ុបប៉ុន្តែលោកម៉ាក្រុងលើកឡើងក្នុងន័យថាគេមិនអាចកាត់ផ្តាច់អំពើភេរវកម្មឲ្យដាច់ចេញពីភាពជ្រុលនិយមទេប្រធានាធិបតីបារាំងបានគូបញ្ជាក់ថារឹតតែមិនត្រូវភ័យខ្លាចពីអ៊ីស្លាមហើយក៏មិនត្រូវផ្តោតការសង្ស័យទូទៅទៅលើប្រជាជនអ៊ីស្លាមរាប់លាននាក់ដែលកំពុងរស់នៅអឺរ៉ុបដែរ ពីឆ្នាំមកនេះបារាំងបានរងការវាយប្រហារភេរវកម្មជាច្រើនទាហានបារាំងកំពុងបំពេញបេសកកម្មប្រឆាំងក្រុមជីហាតនៅតំបន់សាហារ៉ានៅលីប៊ីអ៊ីរ៉ាក់និងស៊ីរីតាក់ទងភេរវកម្មពេលនេះប្រទេសតំបន់ឈូងសមុទ្រទែកកំពុងចោទកាតាថាបានផ្តល់ប្រាក់ឧបត្ថម្ភក្រុមភេរវជនប្រធានាធិបតីបារាំងចង់ឲ្យមានដំណោះស្រាយផ្នែកហិរញ្ញវត្ថុក្នុងរឿងនេះម្សិលមិញនេះលោកម៉ាក្រុងលើកឡើងថាបារាំងប្រកាន់ខ្ជាប់ការអនុវត្តកិច្ចព្រមព
ដែលបានបង្កើតរដ្ឋពីរគឺប៉ាឡេស្ទីននិងអ៊ីស្រាអែលដែលមានរដ្ឋធានីយេរូសាឡឹមតែមួយហើយប្រជាជនទាំងពីររស់ក្នុងសុខសន្តិភាពជាមួយគ្នា កូរ៉េខាងជើងបានបន្តផ្គើនសហគមន៍អន្តរជាតិដោយបានបាញ់សារបងគ្រាប់មីស៊ីលបាលីស្ទិកជាថ្មីនៅថ្ងៃអង្គារម្សិលមិញគ្រាប់មីស៊ីលបានធ្លាក់ទៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបន្ទាប់ពីហោះបានចម្ងាយ2500គីឡូម៉ែត្រនិងហោះរំលងទឹកដីជប៉ុនលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេបានបញ្ចេញប្រតិកម្មថ្កោលទោសនិងចាត់ទុកទង្វើរបស់ព្យុងយ៉ាងថាជាការគំរាមពិតប្រាកដនិងធ្ងន់ធ្ងរដល់ប្រទ
ថាវិបត្តិនៅឧបទ្វីបកូរ៉េបានដើរមកដល់ចំណុចរបត់មួយ នៅថ្ងៃអង្គារម្សិលមិញមូស្គូបានថ្លែងបញ្ជាក់ជាថ្មីទៅបកសម្ព័ន្ធអូតង់ថាលំហាត់សឹកដែលរុស្ស៊ីក្រុងធ្វើនៅក្នុងខែកញ្ញាខាងមុករួមជាមួយបេឡារុសនៅនឹងមាត់ទ្វារសហភាពអឺរ៉ុបគឺដកជាប់ដោយលក្ខណៈការពារសិទ្ធិសាស្ត្រហើយឥតតម្រង់ប្រឆាំងនឹងប្រទេសណាមួយជាក់លាក់ឡើយកៅឆាយ៉ាជូនព័ត៌មាន លំហាត់សឹកក្រុមឈ្មោះថាបច្ចមតិពីរពាន់ដល់ប្រាំពីរតាំងគោលដៅប្រឆាំងភេរវកនិយមហើយផ្តិតជាប់នៅលក្ខណៈការពារសិទ្ធិសាស្ត្រ សេចក្តីនេះថ្លែងក្នុងសន្និសីទសារព័ត៌មានដោយអនុរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកអាឡិចសាន់ដឺហ្វូមីនគាត់បានបរិហារប្រព័ន្ធផ្សព្វផ្សាយនិងបណ្តារដ្ឋធានីប្រទេសខាងលិចដែលគាត់ចោទថាបានប្រព្រឹត្តចេញមុខនៅអភូតកថាស្តីអំពីការគំរាមស្អីណាទីខាងរុស្ស៊ីតាមរយៈសមយុទ្ធនោះដែលនឹងប្រព្រឹត្តទៅពីថ្ងៃ14ដល់20កញ្ញាខាងមុខតាមសម្ដីលោកអនុរដ្ឋមន្ត្រីហ្វូមីន ប្រព័ន្ធផ្សព្វផ្សាយនិងមជ្ឈដ្ឋានដឹកនាំខ្លះនៅបច្ចុប្បន្នលោកបានបំផ្លើសរហូតដល់អាងថាលំហាត់សឹកនេះនឹងបំរើជាមូលដ្ឋានសម្រាប់វាយលុកចូលទៅកាន់កាប់ទឹកដីលីទុយនីប៉ូឡូញឬអ៊ុយក្រែនជាដើមតាមការរាយរ៉ាប់នៃលោកអនុរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីសេនារីយ៉ូលំហាត់នោះប្រមើលថាកងទ័ពត្រូវប្រយុទ្ធទល់នឹងពពួករំជ្រុលនិយមដែលបានជ្រៀតចូលក្នុងដែនដីបេឡារុសនិងដែនដីកាលីនីនក្រាដខេត្តប៉
ในกรุงมินส์ลูกอนุรัฐมนตรีการพิเศษเบลารุสบานเรียกประชุมคณะปะในกรุงโปรตีเตียงปีประกาศนะได้ขมังนุที่รูปพิบรถดึกหลังหาวิคมินิไซยาไว้เปียปนนังน้ำมันที่มาจับเตะได้นั่งตัวตัวซ้อมมายุดเอาประตูเตะลอยปนใต้ขมังแบบนี้ไอ้การมินในตรังน้ำมันนาก็ได้ขนมลูก ต้นเติมคะแนนนี้ในเอกรงมินลูกอนุรัฐมนตรีการพิเศษเบลารุสโอเล็กเบลโกเนสได้แสดงเสพูนังกษัตริย์บานุมัตถาเซนาริโอนุประมุขถากาปนปองปองโกอัสเทรพิบในรัสเซียนังเบลารุสมีประพบเดียวคือเจนโมกปีข้างสมฟอนประเทศของเล็กเด็กนุ่งนุ่งมีโปโลนลิทัวเนียนังเลตเนียนังน่าอ้อยสักคำขนมลมหัสสนุ่งแต่นังประพฤติเลือดแดนได้เบลารุสผองรัสเซียผอง คือโยธีต่อปีปอนปรมปีรอยเนี่ยขนมหนุเบลารุสปรมปีปอนปีรอยเนี่ยรัสเซียปรมปอนปรมรอยเนี่ย
ហើយគ្រឿងចម្បាំងសរុបទៅគឺយន្តហោះនិងឧទ្ធម្ភាគចៈប្រមាណ70គ្រឿងយានយន្តប្រយុទ្ធ680គ្រឿងក្នុងនោះមានរថក្រោះ260ប្រព័ន្ធកំភ្លើងធំព្រមទាំងនាវាចម្បាំង10គ្រឿង Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krung Prasianu nâng Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាសំណប់ដែលនឹងជម្រាបជូនលោកអ្នកថាគណៈបកកណ្ដាលអំណាចចាប់ដើមពង្រឹងសមាជិករបស់ខ្លួនឡើងវិញក្រោយបាត់សម្លេងក្រោយបាត់សមាជិកជាង2លានសម្លេងបន្ទាប់មកគឺជានាទីទស្សនាព្រឹត្តិការណ៍ពិភពលោករបស់មុំពិសីពន្យល់អំពីជនប្រជាជនរ៉ូហីងយ៉ានៅភូមាពីសេចក្តីទុក្ខវេទនាខ្លាចជាការតស៊ូដោយអំពើហិង្សានាទីទស្សនាសប្
ស្ដាប់វិទ្យុបរទេសនិយាយខ្មែរជាងស្ដាប់វិទ្យុក្នុងស្រុក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនាមជាប្រធានគណៈបកកណ្ដាលអំណាចបានចេញសេចក្តីណែនាំមួយកាលពីថ្ងៃទី23ខែសីហាឲ្យសមាជិករបស់ខ្លួននៅទូទាំងប្រទេសធ្វើបច្ចុប្បន្នភាពចំនួនសមាជិកឡើងវិញបន្ទាប់ពីបាត់សម្លេងគ្រប់គ្រងជាង2លានអ្នកបើតាមតួលេខសមាជិកគណៈបកកណ្ដាលអំណាចមានជាង5លាន3សែននាក់ប៉ុន្តែនៅក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះមានតែប្រជាពលរដ្ឋជាង3លាន5សែននាក់ប៉ុណ្ណោះដែលបោះ
ដើម្បីឆ្ពោះទៅរកជ័យជំនះជាថ្មីនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ប៉ុន្តែអ្នកវិភាគបានលើកឡើងថាសេចក្តីណែនាំនេះមិនខុសច្បាប់នោះទេតែជាការដាក់សម្ពាធឬបង្កការភ័យខ្លាចទៅដល់ប្រជាពលរដ្ឋទៅវិញសូមស្ដាប់សេចក្តីរបស់វ៉ាសំណាប់ រយៈពេលនៃការធ្វើបច្ចុប្បន្នភាពពីចំនួនសមាជិកអ្នកគ្រប់គ្រងគណៈបកអំណាចនិងអនុវត្តចាប់ពីពេលនេះតទៅរហូតដល់ដំណាក់ឆ្នាំ2017ដែលសមាជិកក្រុមតូចៗនៅទូទាំងប្រទេសនិងចុះនៅតាមក្នុងផ្ទះរបស់ប្រជាពលរដ្ឋដែលជាសមាជិករបស់ខ្លួនលោកសុកអេសាននិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាការធ្វើបែបនេះមិនខុសច្បាប់នោះទេហើយនេះគឺជាវិធានការរបស់គណៈបកកាន់អំណាចនៅក្នុងការប្រមូលអ្នកគ្រប់គ្រងរបស់
ในการนำมาขณะปะหายปอดฉนอดกรมโตขณะปะนั้นยืนทอมันได้ขณะปะที่จนนั้นยืนเคยยังกล่าวการบอดฉนอดกรมอุตสาหกรรมยึดการนั้นยืน มีการบัดฟองสำเร็จแล้วในขนมจำนวนสมาชิกระบอกยืมจำนวนปามเรียนเนี่ยฉลาดนั่งยืมปานตัวตัวตัดไปเรียนกระลาเตยยังยืมปานประมาณปีเรียนสำเร็จที่ไปเกี่ยวสมาชิกสมาชิกการะบอกขณะปะยังมันเกี่ยวเรื่องสำไรไอ้แต่ยังเอาอารมณ์จำรุ่งเลือกจัดเอาสมาชิกสมาชิกการแต่มันตอนปานบอกสนาวเอาชนะปะนั้น เอาแต่บอชนาทกรมโตรกระนาปะกระนาปะประชาชนกัมพูชีบัดบัดมองสำเร็จเนี่ยในขนมกาบอชนาทเรื่องเรื่องกรมประชาคมสังกัดการปิดชนามปีปอนด์บัดปรัมปีบาดเทียบหนึ่งกาบอชนาทคมสังกัดการปิดชนามปีปอนด์ปรัมปีดาวชนามปีปอนด์ปรัมปีกระนาปะนี้บานอ่างท้ามีสมาชิกเชียงปรามเลียนใบใส่เนี่ยเตาจีหกสปรามใบกระดอกสัญญามาเพ่ปรามใบเพริ่ยในจำนวนประชีพบรอดเชียงปรามปีเลียนปรามใบใส่เนี่ยในขนมบัญชีบอชนาทบอกก็จบบอปันแต่ละ พอลิกาบอชนาทคุมเว้นขณะปะประชาชนกัมพูชีตัวตัวบานก้ากรมโตรเทียบหนึ่งสมาชิกระบอบคลุ้นขนมกมรดหกสปรัมกนอสัญญาปรัมใบเพริ่ยขณะในขนมกาบอชนาทกาปีชนะปีป้อนปรัมปีบานตัวตัวกาควมโตรขนมกมรดขปุบมพดคือเจ็ดสปีกนอสัญญาสามสปรัมใบเพริ่ย หากในขนมกาบอชนาทเจอเรื่องกรมประชาคมสังกัดอำนาจติบุญกาปิชนามปีปอนด์ปรัมปีกลมหมกนี้ขณะปะประชาชนกัมพูชีตัวตัวบานกากรมโตรแต่เพียงใบเลี้ยนปรามแสนสำเร็จปนน้อบาดเทียบหนึ่งจำนวนเนี่ยบอชนาทในขนมบัญชีบอชนาทประมาณจีปรัมปีเลี้ยนปรัมใบแสนเนี่ย มาตามโลกสอบไอซ้ำสักใดแน่นอนนี้คือสำดาวสไฟรอกมูลละแห่ในกาบัดบองสำเร็จกอนโตรนี้ได้ขณะดาวเนี่ยวิพีมุ่ยจำนวนบานเมื่อคืนท้าวิธีในการนี้อาจบองกอกาเพลคลาดนังจิกะดัดสมเพียตเตลเลอร์โปรจิปโปรอดนังเนี่ยกอนโตรระบอกรุ่นตะวันตีโลกมันดัดมีนี้เนี่ยสักษาสราวชื่อสังกุม
Em thích là bây giờ mới đi là đã ăn là bỏ ra thập ba tiệm đồ nên cả lúc rồi từ từ tham gia chức sắc cam bỏ luôn nữa. Tổ bông lá dưới khơi nha cần tham gia chức sắc cam là bỏ cái này phải chỉ chuyên miên đó để cùng mối liên cùng bảy sai nhẹ phần tai để bỏ cho nó thì còn đặc bảy bản thân mà vào nơi sau cầm để bảy liên bảy sai nhẹ và như khi ta vui vào lòng mui là bỏ cái này bạn để bắt tham gia chức là hỗ trợ chức địa cái đó nữa. Hay nơi trong cao như tiết có những khơi miên và xa và bỏ xe mà những vụ lâu qua miên và xa tha cái nạp bà dị chuyên miên xe mà chất sạc cam là hậu tất đó là làm liền nhẹ mà chúng ta cả bỏ xe nào những khơi miên tại trầm và bay liền ta sống trong bay liền trở lại tập phần nắng mà chứng xâm rạp ca này nôm là bỏ cái nạp bà dị chuyên nhẹ nâng mần miên ấy chẳng lại thế thì chỉ bị khiến ca môi đầm bay phần răng thôi rằng mà cứ đặt xa ở cầm lăng nắng ai cầm lăng còn thôi anh nó sau trầm bay liền từ buôn liền nhẹ ấy cứ nâng ai thưa ở cái nạp bạc mỗi ngày nâng cam mà mai to là chia ba nữa mà lục sóc ấy sáng nhẹ nón tiếc cái nạp bạc projection Campuchia dương đang đặt cho tay đầm bay ông rung tay sầm nay sầm na cho môi nhưng sầm na chất cầm bạc mình nên chất ca cầm riêng cầm hai đi dương vô tham vào tư trong miền mãi thế về mình bàn xu lập tập hợp thì được ngay chỗ thời nít làm bay lực tập chặt chế ao kỳ control cái nào bạn chứng cá đại vô thời chỗ tập tôi cho muốn xem chất tắc nơi tam non kia tam phun tam phun nước mình men chỉ càng cùng riêng của mãi thế tại tôi được với chỉ cá rất chậm non tam một tiền kiếm ai chụp kiếm nơi không bắt thằng mua làm bay ao bắt khắng ao bắt ยานาการ์ดสำหรับโลกซ้ำคนทีมีประเทศคณะกรรมการนิติวิทยาและธุรกิจเลือกการคลองเมื่อการบอชนอตในกัมพูชีบานเลือกหลังหาวิธีในการบอกคณะปะกันอำนาจมันขอฉบับหนุ่มที่หากการทั่วใบนี้ก็อาจเอาคณะปะกันอำนาจเชียงไปตุสวดในคลองประเทศกัมพูชีนี้รอเคลื่อนปีมูลเหตุในการบัดบังการควบคุมจึงปีเลียนสำเร็จหนุ่มพองปัญหาท้าวิธีในการนี้อาจเอาคณะปะกันอำนาจโปรโมบานเนี่ยควบคุมระบบขลุ่นหมกเวงหรือจังนะโลกซ้ำคนทีมี เนี่ยคล้ายกับโยเคยเนี่ยการโยเคยเนี่ยคล้ายๆเกี่ยวกับเรื่องนั้นแต่อันนี้เพื่อการเก็บสมบัติในคลาสโยเคยการการวัวเฟย์การตรงหมดเลยมือตาจุ่มเนี่ยเลยความเตือนนั้นเลยประมาณเสียด้วยคงจะเอาตามเรียนเนี่ยเพียงนั้นนะว่าที่ผู้ไอ้ใบยืนจินตเตอร์เลยถ้าพกเชื้อโรคอะไรยังวัดมาที่ตอนดำเติ้งหลักฐานไปซื้อจากปัจจุบันมาไปเรียนเนี่ยเพียงนี้นะไปเรียนหวานผัดใบไส้เนี่ยเพียงเต้ตัวบานนั่งให้เด็กนั่นไปบักกำเลงเฉินนะลงสนามไปอ่านเรียนเ
ានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអង្គនឹងជាការសម្រាប់សម្រាំងទទួលនៅក្នុងរបបប្រជាធិបតេយ្យសេរីពហុបកគោលចំហរបស់សមាជិកសមាជិកាគណៈបកនឹងមិនមែន 100% នៅតែមិនស្ដោកទេមានការប្រែប្រួលទៅតាមការគូសនាក៏ដូចជាការអូពីរបស់គណៈបកផ្សេងផ្សេងដែរចំណុចយើងក៏នៅតែមិនបបង់មិនជាឆ្ងាយពីសមាជិកសមាជិការបស់ខ្លួនដែរយើងត្រូវតែចុះជួបចំណុចបានបានបីលើកទឹកចិត្តដើម្បីដោះស្រាយបញ្ហាជាកង្វល់របស់សមាជិកសមាជិកាហើយនឹងអបរំពឹកបំពន់នៅនយោបាយសិទ្ធិអរំឲ្យសមាជិកសមាជិកានៅតែបន្តជឿជាក់និងដើរតាមគណៈបច្ចេកទេសនោះទើបយើងអាចទទួលបានជោគជ័យបានបាទដូច្នេះហើយមិនមែនទៅតាមខ្នងផ្ទះគ្រួសារហើយមើលសុភ័យគ្រួសារទេគណៈបច្ចេកជនកម្ពុជាមានចែកជាក្រុមបាក់ហើយក្នុងក្រុមបាក់ហ្នឹងមានសុភ័យឲ្យសុភ័យសភលក្រុមតមិនមែនសភលគ្រួសារទេបាទអញ្ចឹងនេះយើងទៅត្រួតពិនិត្យមើលថាតើមានខែមឆយសមាជិកសមាជិកាទីមួយយ៉ាងម៉េចព្រោះយើងដឹងហើយសភាពការលើគឺថាសមាជិកគណៈបកប្រជាជនជាច្រើនណាដែលត្រូវធ្វើចំណាក់ស្រុកទៅរកការងារធ្វើក្រៅប្រទេសហើយទីទីគឺថាក៏មានអ្នកបាត់បង់ដូចជាគ្រោះថ្នាក់ឬមួយមានជំងឺអីបាត់បង់អាយុជីវិតអញ្ចឹងក្រុមសភលក្រុមបកហ្នឹងវាមិនឋិតថេរចំនួននឹងទេវាមានខែវាមានថយចំណេះយើងត្រូវតែចុះជាប់ជំនិច្ចជាមួយនឹងសមាជិកក្រុមបកតាមខ្នងផ្ទះនីមួយនីមួយដើម្បីច្បាប់ឲ្យបានជាប់នៅទួលលេខឲ្យច្បាស់លាស់កុំឲ្យធ្វើប្រយោលប្រយោលទៅវានាំឲ្យច្បាប់មិនបានទួលលេខសមាជិកសមាជិកាគណៈបកនោះបាទលោកបណ្ឌិតមាសនេះអ្នកសិក្សាស្រាវជ្រាវសង្គមរឿងសំ
khăn là bỏ cái nạn bạo lực nhiều bài đi thì gọi như thế là ban nhạc lớn thế gọi ban nhạc chậm thực tại nữa và xâm nhập ca từ tour nơi xâm lấn control thì vì mình mẹ trầm tài đường ca chọc từ thừa ở ban chỉ bảo lo thật xâm nhập chất sắc cam thì mùi nó bọt xin nào tạo dương thì có phần tay vì tôi miền ca cầm này tùm ruộng và tây tiết phòng này của chúng ta tây khác ca cầm này tùm ruộng và tây tiết tùy chiếc bọc bọn cho tùy thò ấy khả năng dương mình bán thưa ai bán trâm trâu mình bán miền cho tùy thò trâm trâu thế thì ai bác bó cả nhạc con trô cả nạc bạc vì dị chuôn thì bác bó cả nhạc con trô cả nạc bạc và chăng bán chăng xùm lên chứ nào tùy nâng bạc cả tạm nâng á và chăng viên mình xâm khăn ấy của man chụp mùi những rương ca tự tinh tất chất sự mà chết bọc luôn đấy các bạn thấy ca na của con lúc con từ cung nó bị ăn miên giật thịt thò và đau ở âm phơi giật thịt thò nó bị đi điều tao thấy bị bắt bỏ là đang trong sự cam bị chuôn các bạn cái nào bạn bị chỉ chuôn phong cái nào bạn sử dụng chỉ phong chống sụn lên chỗ nào thì nó bắt được tạm được nữa bạn lục sam quân thì mì ca thấy sự vậy nên tìm mối nhưng và phải đi tìm lại tới ta còn là ta thì muốn chọn đằng sầm lấy là nơi con trơ của máng không chua sầm mà cái thực tiễn là bạn ấy thì tí có ai cài sầm lấy thà ấy ban kia khi mà xây tính chất còn đang cài sầm lấy đó xây va rồi có tam vị trí sát xây xây để tuôn vô vài cái nạp bạc để xong là khi tham một má bà những cái thà nít kia có được mấy sao thì mấy sáng khi đây nát bà lục bản đất miền gì chỉ cần ban phẩm ăn mưa bọc nhung mà vây để cái nạp bạc thì chỉ chung tập na được tí nít mình phát na ấy để ở nhà lúc tập lúc đây thì tiếp rồi dừng mưa tới cầm lang bắt nào cầm lang để cá con trốn miền lau miền phát hàng tiếp lau dữ thứ chẳng ở vậy để đã bạn thì chuyên sầm lại được đến trong tết thà còn tại việc thi cá tiệt luôn thì mới ở cá con trốn thật là không cầm rắt này chấm nôn cá con trốn bị ba chục quan nên cứ không cầm rắt bị bay liên từ buôn liên nè phần nâng tới và phân chia bàn phần này คณะปฏิจุณนั้นอาจมีลักษณะเพียบของการชนะเลือกคณะปฏิจุณเชียร์ตัวไปเกี่ยวกับสิ่งที่เราในปัจจัยวิญญาณเมื่อเทศกาลชนะเราเอาเงินทุกจุดตรงไปน้องไปจีนมีการไปบ้านติดสำหรับคณะปฏิจุณปีในปัจจัยเมื่อลำปีหลักกับพ่อในการบอชนาทของปีปอนดับบนบนกระลองกันเรื่องการสำคัญชิ้นเศรษฐาวีเหมือนแมนจีปีมวยทำไมได้คือการทำงานถึงรวมรวมตัวไปเชื่อไปเพียบหรือว่าคณะปฏิจุณ ตรวจบ้านหมอนี่คือบ้านตามอะไรเนี่ยพอสักเพียบในการบำรุงเมืองเราบอกเราทำอีบ้านบ้านนี่คือเรื่องสำคัญการรับทำอีบ้านบุกไปโน้ตตัวในที่บ้านละอ้อผมราเป็นบ้านตามบ้านโปรดนั่งบ้านเต็มเต็มไปนั่นคือเนี่ยในบ้านประตูนาคอนกรองคือสนามบ้านที่ชวนนั่งไอ้จังบ้านยืดเคยน้องเปิลทำไมนี่รับทำอีบ้านบ้าน เป็นเช่นในวิธีการเซฟเซ็งมาจำนวนวิธีการจบในจุดจมูกการตัดสายในปัญหาสุขุมเพลียมเพลียมจากหลายจากการมีหลายที่เห็นคือทำเป็นสติวิธีการในการการตั้งเราในองค์กรปกครองระบอบรัฐบาลและการทางในกลางกลางคลาสวิอายุเตลในกลางการจับลุ่นในตาแต่รัฐบาลบางอย่างจะตกตะวิเตลมุน เอาอีกต่อไปจิตบอชนาทบางเดือนจับดาวสุขเสียเกิดเพิ่มทางเวียนหนึ่งจะตัวบางเดือนจากความกระลองหลังเป็นไปนี่คือจีเอาไว้ในจิตกรรมแบบพิบรบกันอ่ะปะการนำนายชอบเบอร์กันอ่ะปะประชังเว้นสำหรับโนเปนี้ตากูแต่ทัวร์เอาไว้ได้บัดสำหรับกันอ่ะปะประชังเพียงเปิดทางเราแต่ปีนึกมือเดือนเลยทุนเทียนมันก็บอกนู่นไอ้ทุนเมียนเลยน้องปกป้องลูกเราเมื่อนั้นไม่กันอ่ะปะประชังเราแต่ตัวสกอร์แพ้กันลองมาหาย กันไล่ในขณะปะประชังบางชนิดเราแต่ชนิดเขาจังจะวิ่งมายืนมือแทงในขนมกาบอชนาทีปอนดอกปีอะไรหนึ่งมาปีปอนดอกใบก็ยังเคยเดินเดินได้จะทำกันไล่ในตัวชนิดเราแต่ตอนหรือกับเคลียร์ได้จะวิ่งมาในทางจังจะวิ่งมาหรือก็เตรียมการกองทัพมาเคลียร์จบยังสำคัญสำหรับ ขณะปะประชังคือเตยแต่เป็นนึกมือลางเรื่องลางเว้นหายเรียนโซ่ตอนปีเอาไว้ได้ครูนายบางตัวตัวหายมือหลายบางจะบ้านว่าแต่หายได้บางที่จะไล่จะสอบ
ជាតិនេះវាទៅទីចាញ់ទៅវិញគួរជំរុញថាការធ្វើបច្ចុប្បន្នភាពពីចំនួនសមាជិករបស់គណៈបកកណ្ដាលអំណាចនៅពេលនេះគឺដើម្បីត្រៀមខ្លួនក្នុងការចូលរួមការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខហើយជាអ្វីដែលអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានអះអាងថាគឺជាការត្រៀមឈ្នះរបស់គណៈបកកណ្ដាលអំណាច ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបីយោទិកជាផលិតផល PPM និង Confidel ហើយចែកចាយដល់ក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវីយូជាក្រុមហ៊ុនតែមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជួល LOLC កម្រិតរីកចម្រើនសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ាស៊ីតុងសាខាទូលកកសាខាចាក់អង្រែ នៅភៀកខាងលិចភូមិមាក្នុងរដ្ឋដាក់ខិនកំពុងតែជ្រួលច្របល់ដោយអំពើហិង្សារាល់ថ្ងៃបន្ទាប់ពីក្រុមឧទាមរោហិង្យាបានធ្វើសកម្មភាពហិង្សាទៅលើអាញាធិបតេយ្យភូមាអាញាធិបតេយ្យបានប្រើកម្លាំងតបតវិញយ៉ាងចាស់ដៃប្រជាជនរោហិង្យាទាំងភូមិទាំងភូមិបានរត់ទៅសុំជ្រកនៅតាមព្រំដែនបង់ក្លាដែសដើម្បីគេចវេសពីការធ្វើបាបពីសំណាក់នគរបាលនិងទីហានភូមាពីមួយថ្ងៃទៅមួយថ្ងៃគេសង្កេតឃើញថាប្រជាជនរោហិង្យាបានប្រមូលក
ជាតិបានឃើញពីមុខមាត់ពិតរបស់ក្រមយោធាភូមិមានក្នុងរដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកស្រីអ៊ុនសានស៊ូជីអាណត្តិសេចក្តីសម្ដៅមេត្តាករុណាចំពោះជីវិតមនុស្សសត្វតាមធម៌ព្រះពុទ្ធសាសនាដែលប្រជាជនភូមិមានគោរពយ៉ាងខ្ជាប់ខ្ជួននោះ គេនៅចាំមិនភ្លេចទេរូបភាពប្រជាជនរ៉ូហីញ៉ារាប់ពាន់រាប់ម៉ឺននាក់ដែលបញ្ជ្រៀតគ្នាជិះទូករសាត់អណ្ដែតក្នុងសមុទ្រដើម្បីរត់គេចពីការធ្វើបាបនៅភូមិមេកើតមកជាកូនអ្នកភូមិរ៉ូហីញ៉ាគោរពសាសនាអ៊ីស្លាមគឺប្រៀបបាននឹងការនាំមកជាមួយនៅការជិះជាន់និងពុំមានសិទ្ធិសេរីភាពអ្វីទាំងអស់ប្រជាជនរ៉ូហីញ៉ានៅភូមិមេដែលមានចំនួនប្រមាណជា1លាននាក់ ហើយភាគច្រើនរស់នៅក្នុងរដ្ឋរាខិនឬហៅម្យ៉ាងទៀតថារដ្ឋអារ៉ាខាន់នោះមិនត្រូវបានអាជ្ញាធរភូមិប្រគល់អត្តសញ្ញាណប័ណ្ណទទួលស្គាល់ថាជាប្រជាជនពេញសិទ្ធិឡើយយ៉ាងហោចណាស់មានជនជាតិរ៉ូហីញ៉ាប្រមាណជា4សែននាក់ដែលកំពុងសំងំជ្រកនៅក្នុងជំរំខុកស្បាហ្សានៅក្នុងទឹកដីបង់ក្លាដេសជាមួយនឹងអំពើហិង្សាចលាចលការដុតបំផ្លាញភូមិស្រុកដែលបានបន្តបីថ្ងៃចុងក្រោយនេះមានប្រជាជនរ៉ូហីញ៉ាប្រហែលជា
ីសមត្ថភាពខ្លួនដែលក្រីក្រស្រាប់ទៅហើយនោះរដ្ឋាភិបាលបង់ក្លាដេសបានសម្រេចចិត្តទប់ស្កាត់មិនទទួលយកប្រជាជនរូហីញ៉ាបន្ថែមទៀតទេអ្វីដែលអាជ្ញាធរបង់ក្លាដេសបានកត់សម្គាល់នោះគឺប្រជាជនរូហីញ៉ាដែលមកសុំជ្រកកោនក្នុងជំរំក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះសុទ្ធសឹងតែជាមនុស្សស្រីនិងកុមារតូចៗស្ត្រីរូហីញ៉ាជាច្រើនសុទ្ធតែបានអះអាងប្រាប់អ្នកយកព័ត៌មានបារាំងថាប្តីពួកគេបានជូនពួកគេមកដល់មាត់ស្ទឹងតាមបណ្ដោយព្រំដែនហើយក៏លាគ្នាត្រឹមនោះប្តីរបស់ពួកគេបានសុខចិត្តត្រឡប់ទៅភូមិវិញដើម្បីធ្វើការតស៊ូប្រយុទ្ធសងសឹកនឹងកងកម្លាំងភូមាបើទោះបីជាមានតែដំបងនិងកាំបិតក៏ដោយរាប់សិបឆ្នាំមកហើយដែលប្រជាជនរូហីញ៉ាត្រូវបានអាជ្ញាធរភូមារើសអើងធ្វើទុកបុកម្នេញតែក៏ឡងមកជ
ជនជាតិរ៉ូហីងញ៉ាបានជ្រើសរើសការតស៊ូដោយសន្តិវិធីមិនដែលប្រើប្រាស់អំពើហិង្សាទេក៏ប៉ុន្តែមួយឆ្នាំចុងក្រោយនេះគេសង្កេតឃើញក្រុមមនុស្សប្រុសរ៉ូហីងញ៉ាបានចងគ្នាជាក្រុមបង្កើតជាក្រុមបះបោរហើយបានចេញធ្វើសកម្មភាពហិង្សាវាយសម្លាប់ ឬដុតប៉ុស្តិ៍នគរបាលភូមិជាច្រើនកន្លែងក្រុមឧទាមួយឈ្មោះកងទ័ពព្រំដោះរ៉ូហីងញ៉ារដ្ឋអារ៉ាខាន់ត្រូវបានលេចធ្លោឡើងនៅរវាងចុងឆ្នាំ2016គឺក្រុមនេះហើយដែលបានអំពាវនាវប្រមាថប្រមូលមនុស្សប្រុសរ៉ូហីងញ៉ាឲ្យស្ម័គ្រចិត្តចូលប្រយុទ្ធសងសឹកនឹងកងកម្លាំងភូមិ បន្តិចម្ដងការតស៊ូឬបំរាស់ដើម្បីបានសិទ្ធិសេរីភាពរបស់ប្រជាជនរ៉ូហីងញ៉ាបានក្លាយជាការដង្ហើយហៅចង់បានឯករាជ្យ សម្លេងអំពាវនាវរបស់ក្រុមឧទាមរ៉ូហីងញ៉ានេះបានលឺរំពងទៅដល់ជំរំជនភៀសខ្លួនរ៉ូហីងញ៉ានៅឯបង់ក្លាដេសមនុស្សប្រុសឬក៏យុវជនដែលបានទៅដល់ទីនោះបាននាំគ្នាត្រឡប់មកភូមិវិញដើម្បីចូលរួមជាមួយនឹងចលនានេះសួរថាតើពួកគេមានជម្រើសដែរឬទេបុរសចំណាស់រ៉ូហីងញ៉ាម្នាក់បាននិយាយប្រាប់នាយកព័ត៌មានបារាំងថាគឺអាជ្ញាធរភូមិទេដែលបានរុញច្រានពួកគេឲ្យខ្នងទល់ជញ្ជាំងគ្មានជម្រើសអ្វីផ្សេងក្រៅពីប្រើដៃ
ក្រៅតែពីវិជ្ជបង្វិចរត់ពីកន្លែងមួយទៅកន្លែងមួយដើម្បីគេចេញពីការធ្វើបាបរបស់ភូមិបុរសម្នាក់នេះបាននិយាយបន្តថា គេមិនអោយសិទ្ធសេរីភាពយើងគេធ្វើបាបជន់ជ្រីយើងប្រៀបបាននឹងស្មៅដែលដុះនៅតាមផ្លូវនៅឯជំរំក្នុងប្រទេសបង់ក្លាដេសឯណោះគឺពោពេញទៅដោយភាពក្រីក្រលំបាកជាទីបំផុតនៅទីនោះយុវជនរ៉ូហីនយ៉ាដូចស្ថិតនៅក្នុងឋានរកខ្មៅងងឹតគ្មានពន្លឺអ្វីទាល់តែសោះមនុស្សប្រុសរ៉ូហីនយ៉ាទាំងក្មេងទាំងចាស់ពុំមានអ្វីឲ្យបាត់បង់លឺនេះទៀតទេហើយសេចក្តីស្លាប់ក៏លែងមានតម្លៃធ្វើឲ្យពួកគេភ័យខ្លាចទៀតឡើយ
ទួលច្រកទប់លេងបានរបស់ក្រុមរូហីញ៉ាពួកគេបានចេញមកដុតបំផ្លាញពុះនគរបាលជាច្រើនកន្លែងសកម្មភាពទាំងនេះត្រូវបានវាយតបវិញពីសំណាក់អាជ្ញាធរភូមិមាតាមរយៈការចុះទៅតាមចាប់មនុស្សដល់ភូមិហើយនឹងឈានទៅដល់ការដុតបំផ្លាញផ្ទះប្រជាជនគ្មានអំពើហិង្សាណាមួយដែលត្រឹមត្រូវឡើយតែអ្វីដែលគេបន្ទោសអាជ្ញាធរភូមិគឺចំណាត់ការដែលមិនយុត្តិធម៌ធ្វើឡើងទៅលើមនុស្សស្លូតត្រង់ទាំងអស់តែម្ដង រដ្ឋាភិបាលភូមិមានហៅក្រុមឧទាមរោហិញ្ញាថាជាក្រុមភេរវកម្មមិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលភូមិមានថែមទាំងបានចោទអង្គការសិទ្ធិមនុស្សជាច្រើនដែលធ្វើការនៅតាមមូលដ្ឋានថាបានជួយលាក់បំពួននិងទម្លុបបំរុងក្រុមនេះរដ្ឋាភិបាលភូមិមិនបានធ្វើការបែងចែកថាក្រុមណាមួយជាក្រុមដៃដល់ក្រុមណាមួយជាជនស្លូតត្រង់ទេ លោកហ្វីលរ៉ូបេតសិនប្រធានអង្គការ Human Rights Watch ប្រចាំនៅអាស៊ីបានលើកឡើងថាលោកមានអារម្មណ៍ថាលោកស្រីអ៊ុងសានស៊ូជីហាក់ពុំដឹងពីស្ថានភាពជាក់ស្ដែងទេវាអាចមកពីលោកស្រីបានទទួលដំណឹងតែពីខាងកងទ័ពភូមិឬក៏ពីទីប្រឹក្សាមួយចំនួនតូចដែលពុំស្គាល់ការពិតជាក់ស្ដែងយ៉ាងណានៅឯរដ្ឋអារ៉ាខិនអ្នកសង្កេតការណ៍សិទ្ធិមនុស្សរូបនេះបានបន្តថាលោកមិនយល់ថាលោកស្រីអ៊ុងសានស៊ូជីក៏ដូចជារដ្ឋាភិបាលភូមិគិត
ដែលបានបង្ខំឲ្យប្រជាជនរ៉ូហីញ៉ាត្រូវបានបង្ខំឲ្យបោះបង់ផ្ទះបោះបង់ការងារនិងការរស់នៅរបស់ពួកគេដោយសារតែការបង្ខំឲ្យប្រជាជនរ៉ូហីញ៉ាបានបំផ្លាញភូមិស្រុកដែលជាមនុស្សយ៉ាងអនាធិបតេយ្យ គឺព្រះបានដូចជារដ្ឋាភិបាលភូមិមានបំណងបណ្ដេញជនជាតិរ៉ូហីញ៉ាឲ្យចេញអស់ពីទឹកដីខ្លួនតែនេះឬជាដំណោះស្រាយដែលរដ្ឋាភិបាលភូមិចង់បានរដ្ឋាភិបាលភូមិកំពុងត្រូវសហគមន៍អន្តរជាតិចងអល់មុខថាបានបិទភ្នែកបណ្ដោយឲ្យកងទ័ពធ្វើបាបប្រជាជនរ៉ូហីញ៉ាខណៈកម្មការអន្តរជាតិមួយដែលប្រឌិតផ្ដាមឡើងដោយលោកកូហ្វីអានណាន់អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិបានចេញសេចក្តីប្រកាសមួយអំពីវិន័យឲ្យភូមិបញ្
ចាត់ទុកថាជាការបង្ខំឬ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 ជាការបង
ដែលបានបញ្ចប់ការបង្រៀនរបស់រដ្ឋាភិបាលបងក្លាដេសបានសម្រេចចិត្តវិធានការបញ្ចប់រាល់សកម្មភាពឬអាងទៅលើជនជាតិរូហីញ៉ាក្នុងនាមជាមនុស្សដូចគ្នាប្រជាជនរូហីញ៉ាត្រូវតែទទួលបានសិទ្ធិសេរីភាពនិងការគោរពដូចគ្នាទៅនឹងប្រជាជនភូមិឯទៀត ក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនារដ្ឋាភិបាលភូមិគូធ្វើការបង្ក្រាបលើចលនាឬអាងប្រកាន់ពុទ្ធសាសន៍ដែលព្រះសង្ឃជំនុំនិយមមួយចំនួនបានផ្សព្វផ្សាយបំផុសបំផុល
รอตรงเวอร์อายุติทอเบียดเบียนเถื่อบาปเนี่ยดอตีคือจีอมเปือบาปเทศนะซาโปดมีนต่อไทยนิสาโปดมีนดาจิงไซน์ในสระขมายจับอารมณ์หรือประกาศสำคัญสำคัญไว้คะสมอันเจริญลูกในนิสตาวาสำนับโดยตอตีตามเจ้งตีกระสายพนมเป็นโปรเจกต์พิศาขมายกระสายปีพิศาเนื้อไขนี้บานจบสายปีโปรเจกต์ปรดจนเจดามเพียเต็กดาวร่องครัวโดยสาแต่กาสารสองตลบวิริอากิสนี้เซซานกราวปีหมกตาวะสมกัดอันตรากุ้มปีล้นอยู่รอบอันตรายหุ่นแสงกาปิดแค่มาสามัญกระสายบานบางแห่งรูปพีประวัติโปรเจกต์ปรดเปียเอาชนนดกระห้องดาวกีอาสมก็บาดหาคือจีจุนจีดามเพียเต็กสื่อแต่เป็นมวยตมปอมมกเนื้อไขนี้ดาวดาจำนอกจึงหากรมเนตวะสมอรถทับิบาคมดังจนจีดจังปีภูมิใจเรื่องนี้มันแมนจีเรื่องสำคัญแต่มวยบอกกษัตริย์พนมเป็นปอจีพิศาขมาในไทยในตีกษัตริย์ปีพิศากบานดัดจำลองจึงทุ่มทุ่มในเลือดตมปอมกโดยสับมวยดองได้ถ้าขณะปะจำนวนปรำบุญร้องกาประดังอ้อยรุมลีขณะได้ปะบุญคล้องจำลองนุตลากะอ้อยปะขณะปะเตียงปรำบุญได้กีปมสาวดูชมวดนุรูมิ้นขณะปะปรจีจิตขมาขณะปะปุรขมาขณะปะสังกุมขมาในยมขณะปะสังกุมทำไมขณะปะขมาจีในยมขณะปะเนียงเนียนในรีขมาขณะปะปนฤสไรพิบลูกทายเริงคณะปะสตรัยสังกุลกรรมพิจีนั้นคณะปะเสไรบังรูปบังรวมจิตจีดามมาตามกระสายนิทามูลเหตุในการดังอารมณ์ลีคณะปะเตียงปรามบุนี้คือได้ทราบแต่คณะปะเตียงปรามบุนบางประพฤติละเมิดทางบทปัญญามีตราทรัพย์สมุนในฉบับใดพิจารณาปัญญโยบายได้มันบานงานระบายการประจำชั้นน้ำจูนหมอกกระซุ่มหับตีตามชั้นน้ำในมวยในมวยชีบันต่อมันโต้หายกำปองจบมันดังในขนมตลาดก้าพองได้เรื่องนี้ก็จะเรื่องสำคัญระบอบกษัตริย์สมัยกัมพูชีนั่งกัมพูชีทำไมได้กิจดังท้าเจ้ากษัตริย์ได้มิ่งนันเนกาก้อนโตรถทับิบากัมพูชีพองได้กัมพูชีทำไมบานด่ารูกลูกสาวเข่งรถบรรทุกกระสุนมหาปฏิจนต้นขณีนังลูกดัดมันตีประเทศตุลาการกัมพูลในกรามจำลองจึงทมทมในไทยนิทากระสุนมหาปฏิดังเตตุลาการกัมพูลสมรมเลี้ยงคณะปฏิโยบายจำนวนปรามบุญได้มันบำเพ็ญกตาบกเกตตามบัพปัญญาในฉบับกัมพูชีทำไมบานจบสายถากราวปีคณะปะแตงปรำบุญขังเหลือกระทรวงมหาดไทยกบานปรมิ้นคณะปะจำนวนดับมวยเซิงเตียนบำเพ็ญกตาปกเกตบาเมินโดยชนอเตนังมิ้นวิสนาโดยทนีนิดได้ครั้งนู้กบมิ้นคณะปะสามเรงซีคณะปะฟุนซิมเปจคณะปะอำนาจขมายนังคณะปะสมบกมุมสังกุมประจีตปไตระบอหลูมอมสนองดูพองได้สำหรับคณะปะฟุนซิมเปจกระทรวงมหาดไทยบานสนาสมอีคณะปะระบอประอมจานรดอมรานรัตนีพลับดูรุษญาคณะปะขนมระยะเปย์การสับไงอย่างยู่กระจับปิดไงได้ฉบับสไลปิคณะปะนโยบายได้เตรียมบานถือวิสาธนกรรมจิตเลือกที่ปีโจจิทอร์มินจำนายดิคาร์บอลลูกสอกเฮงพญาตะการลูกเตียววันนอลประเทียนคณะปะซอมแรงซีเว้นกบาลบรรจัดท้าตามีตราดับมวยทำไมจำนวนที่ปีบันใจท้าคณะปะนโยบายเตรียมมีชมูนั่งสัญญาสมก้อตามการกำหนดคือชมูระบอลคณะปะนโยบายมันเตรียมเฟอร์ล้างดอยกรอนตายใกล้สมรู้บันเต็งบันตุ้ยนั่งลือชมูคณะปะนโยบายนี้หรือก่อโยชมูรูปบอลบกุลหมกด้านลอยโดยใช้คณะปะสามราศีเต้าพลาพโดชมุกคณะปะโนริยะเปกการสับแค่อย่างอยู่จำนายกษัตริย์สมัยกัมพูชีแอนนอฮวินก็บานจบสายปีประเทศเรื่องดอทมวยนิได้กษัตริย์บานรมเลิกปีสนตรากระทาระบอบประมุขรถทับิบากัมพูชีลูกคนแสนในขนมปิธีใจสัญญาบัตรดอนิสัตเหมือนจบการศึกษาในสกอบิจิไลผู้มันพรมปิ้งการปิดไฮตีดับบุ้งไคเสหาในบานรมเลิกแต่ดอกกระสุนมหาปฏิกรมเจตแต่จบบัญชีคณะปะตัวเตือนรถธรรมนุนมาตามกระสายนี้ปัจจุบันคณะปัญญโยบายในการปุจิมีจำนวน71คณะปะขนมลูกคณะปะบานบังการแต่มันตอนบานโจบัญชีมีดอลเตอร์มาเพย์กุ้งคณะปะหนึ่งคณะปะได้บานโจบัญชีมีจำนวนสายสปรัมปีคณะปะจำนายกษัตริย์เดอะเคมบูเดียเดลิเวนก็บานจบสายปีประเทศเทอร์นีได้ปัญไตจบจุ่มมวยหนังสายเรื่องนี้เดอะเคมบูเดียเดลิบานจบสายถ้ากระทรวงมหาปฏิบานประกาศพิการสืบอังเกนหรือบันดาลคณะปะสงครูจีดปีบอดปนปองเถื่อปะในบอดปอกษัตริย์บานสร้างประพบโลกทิวสุเพะเนื้อนมเปียกระทรวงมหาปฏิได้บานทลายตรับกษัตริย์ในขนมสโลกคือรัสมัยกัมพูชีได้เชี่ยกษัตริย์นัดนรถาปีบากัมพูชีนู้มกจบสายถ้าสมาชิกคณะปะประชังนั่งตรายสืบอังเกนปีบอดป้อนปองถ้วยปฏิวัติปอในขนมเอาไว้ได้แนววิพีนโยบายบานจัดตกท้าคือจีจำนัดกาดำใบบ่อสำอาดอุปสรรคเรียงเพลาระบอบคณะปะประชาชนกัมพูชีชูเตอร์โรกใช้จำเนี้ยในขนมกะบอชนอตในชามกราวิ
បន្ទាប់ពីមានការបង្ក្រាបដ៏គួរឲ្យភ្ញាក់ផ្អើលលើស្ថាប័នប្រព័ន្ធផ្សព្វផ្សាយអេក្រិចនិងអង្គការក្រៅរដ្ឋាភិបាលថាការប្រកាសពីម្សិលមិញរបស់ក្រសួងមហាផ្ទៃតំណងជាបង្ហាញឲ្យឃើញថារដ្ឋាភិបាលកំពុងតែងាកមកផ្ដោតគោលដៅលើគណៈបក្សសង្គ្រោះជាតិវិញយ៉ាងណាក៏ដោយកាសែតបានស្រង់សម្ដីលោកស្រីមួសុខូអនុប្រធានគណៈបក្សសង្គ្រោះជាតិលើការវិប្រហារនៅប្រមាណសប្តាហ៍មកនេះដោយបានប្រៀបធៀបថាប្រជាធិបត
ban chop sai pika chui sung kru sotrei thamai islam mane ka pi thai ma sa mynh dai trou ban rosat on dat oryak pe 12 chnam dai khmien prakas ning aikasa neu knong prote arabi saudit sotrei chnuoy ka mi pteah rup ni ban khlai chi chun rong kru nei ka chuing do monu neu knong prote arabi saudit tae ban vol trolop mok dao prote kampuchea vinh hoy ka pi thai ma sa mynh ni យើងមកបញ្ចប់នីតិទេសនាសារព័ត៌មានរបស់យើងនៅត្រឹមកាសែតថ្មីថាមខុសពីគេឯងកាសែតជាភាសាអង្គ្លេសនៅថ្ងៃនេះបានចុះផ្សាយពីវីរៈនារីកម្ពុជាសុនស៊ីមីនៅក្នុងពិធីបំពាក់មេដាយមាសនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី29នៅឯប្រទេសម៉ាឡេស៊ី បាទតាមកាសែតនេះថាក្រុមកីឡាករកីឡាករនីកម្ពុជាបានវាយយកមេដាយមាសចំនួន2គ្រឿងកាលពីថ្ងៃម្សិលមិញនោះគឺកីឡាករនីតេក្វាន់ដូសុនស៊ីមីបន្ទាប់ពីបានវាយបកយកឈ្នះលើកីឡាករនីហ្វីលីពីននៅក្នុងវគ្គប្រដាល់និងកីឡាប្រដាល់គុណខ្មែរឃីមឌីម៉ាដែលបានយកឈ្នះលើកីឡាករថៃយ៉ាងប្រភពប្រភ័យ នៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី29នៅប្រទេសម៉ាឡេស៊ីនេះជារួមមកកម្ពុជាទទួលបានមេដាយចំនួន15គ្រឿងក្នុងនោះមាសចំនួន3គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ12គ្រឿងដោយស្ថិតនៅចំណាត់ថ្នាក់ទី8ក្នុងចំណោម11ប្រទេស បាត់វិទ្យុ FM មួយចំនួនពីសំណាក់ក្រសួងព័ត៌មាននាពេលថ្មីៗនេះបានធ្វើឲ្យពលរដ្ឋខ្លះពិបាកស្ដាប់វិទ្យុបរទេសដែលផ្សាយជាខេមរៈភាសាពលរដ្ឋតាមខេត្តមួយចំនួនសូមឲ្យរដ្ឋាភិបាលជួយសម្រួលដល់ពួកគាត់ឲ្យបានស្ដាប់វិទ្យុបរទេសនិយាយខ្មែរដូចមុនផងមិនតែទៅពលរដ្ឋចង់ស្ដាប់វិទ្យុបរទេសនិយាយខ្មែរជាជាងស្ដាប់វិទ្យុនៅក្នុងស្រុកសូមស្ដាប់បទយោការបស់អឹមណាវិន ជាបែបហ្នឹងត្រាប់រូបខ្ញុំផ្ទាល់ក្នុងនាមជាប្រជាពលរដ្ឋខ្ញុំអត់ពេញចិត្តទេបាទពីព្រោះយើងចង់បានសិទ្ធក្នុងការទទួលព័ត៌មានឲ្យទូលំទូលាយជាងហ្នឹងបាទគាត់ជាប្រជាពលរដ្ឋម្នាក់នៅរស់នៅក្នុងខេត្តបាត់ដំបងគាត់ចង់និយាយថាគាត់មិនពេញចិត្តចំពោះការបិទវិទ្យុ FM មួយចំនួនរបស់ក្រសួងព័ត៌មាននាពេលកន្លងមកនោះទេការបិទវិទ្យុ FM តែបានធ្វើឲ្យពលរដ្ឋពិបាកស្ដាប់វិទ្យុបរទេសដែលផ្សាយជាខេមរៈភាសាដែលមានវិទ្យុ RCSRI វិទ្យុសំឡេងសហរដ្ឋអាមេរិកជាដើមនោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាវាជារូបភាពមួយកំពុងរឹតត្បិតសេរីភាពដល់ការផ្ដល់ព័ត៌មានហើយនឹងក្នុងនាមជាប្រជាពលរដ្ឋដែលត្រូវការព័ត៌មានជាចាំបាច់ការរស់នៅរបស់គាត់ជាប្រចាំថ្ងៃគាត់ពឹងផ្អែកទៅលើជាពិសេសសារព័ត៌មានតាក់ទងនឹងបញ្ហាសង្គមតាក់ទងទៅនឹងទិដ្ឋភាពនយោបាយសេដ្ឋកិច្ចឯទូទៅហើយបើកាលណាអត់មានព័ត៌មានហ្នឹងជាប្រចាំទេពួកគាត់ហា
đăng làm việc ba nhà thông cung mà khi ông vô tha cả lon máu cào làm việc vật chủ dương miền Facebook của văn tái bà cao na dương ớt miền vật chủ tế dương được vị bạc đôi đại lục nhà sẽ đáp bàn đăng hỏi tha nông pi thay thay ní tổ xuống bờ miền bàn trên lịch khách bật vật chủ FM một chấm nôn tem nơi nông pi nhưng nơi tạm là khai khla luộc rọt mình tray của xuống bờ miền bàn phần chul bận tọt bị bàn trên lịch khách bật cạp sai vật chủ tem nô tha chỉ cả ăn vật bạc cả anh vợ bắp bật ấy mà chắc vật trụ FM chẳng lúc bàn rụng lốp lửa kịch bởi biến chỉ mùi nâng cổ xuống bỏ miền và tạm lục rõt mình trầy cổ xuống bỏ miền lục hiệu cả nhà đất cả bật vật trụ FM chẳng lúc mình men chỉ cả bật vật trụ bỏ rớt đẹp xài chỉ khai mạ rạp thị xa nụ tê rùm miền vật trụ Azizrei nâng vật trụ xâm lê xã rõt ám rích chỉ đào âm nụ vật trụ tèm pí nơi tại đồng nào cả cạp xài hỏi cạp xài bắn to tạm vật trụ FM na đài bàn cổ rút cách sân nhà chỉ mỗi nâng cửa xuống bỏ ra miễn cử nợ đọa đài. Không thể biết thật là mà nít cửa xuống bán bắt sát thang ni mình chẳng luôn vì bố tài ca rùm lốp được cách sân nhà bỏ luôn. Không nói cứ dưỡng ngắm bắt bắt chạy trơn nhưng mà rộp mình ổn thế bắn tái cứ bánh hán mà nâng bắt tay để xa ta bắt xuống nắp sái à lý xa rây rưu viêu ê tê vì bố nơi không cách sân nhà mà bê để xong bán sát thang ni cứ mà chắc sát thang ni tình ớt sát tệ bán là chết thá mà bê chú mau bỏ luôn. Cứ trái khóng, xong cạn nhát đi cả xung quả miền.
chẳng vì sự môi trọng đuối nó cứ ạp bàn chlọn nhưng chẳng cứ cơ xuống cứ trời kẻ bật hóa không phiền bàn bàn đi đại trời cá nghiệp cá rất tận tăng này chất bạc một cả sọt xài nhỉ nhưng chẳng dễ khơi thật thì mà sao mấy dễ khơi thật vì sự môi trọng đuối cứ nơi tạch xài thế đại xa tầm chút nó kê miên cá xong chất bạc cứ bàn xong cơ xuống phòng miên xài vì sự VOA à dì xa rấy rư cô để tì anh xem xem tiền tôi giang ná bỏ rọt bàn như dây thả cả bất vật trụ F ở môi trầm nôn nốt bàn phở ở bụi quát bị bạ sẽ đáp vật trụ bỏ rơi tết đẹp xài chi khai mạng tì xa tụ bây chi bỏ rọt khá bàn ạ ảnh thả quát bàn từ tù bỏ rơi miền bị cạp sọp xài vật trụ tầm nốt tà mặt đàn Facebook ở đây tại bỏ rọt nẹ mọc bị khai tập bông khám múc quát bàn như dây được chứ nè đạp nhóm đưa nhóm cho chết sẽ đáp ấy nhóm bạc vô khả lặng rõ ngay nhóm sẽ đáp VOA ตามสายต่อบอกเกมเอ็มปอกเอ็มมาการนำจุดบอลเซนทั้งอ่อนนั้นอัดบานตะลุ่มตะลี้สำหรับมองยืนยังไงยงโยธาเจียบรอดอัดบานดังกรุบจงโจยปีเรื่องเตเขียนว่าปอกน้องสระกันเกยเย่แต่เบื่องอนุวัตรทั้งไงคือปักว่าจราเนี่ยเกี่ยวกับสายเราบอลเตะเป็นสายว่าดังจังว่าอัดดังท่าเวียนมาจมายงโยจัดเอาเมียกาสสายตะลุ่มตะลี้เตยช่างไงปีใครตะบงขมุมเตี้ยปรอดในขนมใครรัตนเกรีได้จีใครมวยปีบะตัวบานปอรมีนีเนียปีพนมปิ้งปรอดในตีนุนิเยธาปรอดพิจารณาขนมใครไอซานนี้สลับแต่วัตถุขนมสกโดยสาตายมาโชบายตัวบานปอรมีนปีวัตถุบริเตเดปสายจีพิสาขมายปีบะเปย์กอดบานดังทากะบนวัตถุไอฟ้ามวยจำนวนปัจจุบันฝืออ้อยปะปอดอสเตอารอมระบบปรอดจิจรันกบันไดมันปะปอดอกอดนุตีกอดรูในค่ายรัตนกิริเมนแต่กอดบานประประบรรนานสังกุมเฟซบุ๊กนำไปตัวบานปอร์มีนจองวิจิรับทวิบากกอดบากตะเลงของการสตาร์วิคิวอาซีสไรหรือก็ปอปารังไอบานจานปอปอต่างอ่อนนั่งยุงกระทาปอร์มีนเมียนเทียบไอเกเรจมันตาดิปอก็ปอไอสตาร์ตยังมันเศร้าจะจัดรับประมาณได้ตามการสังเกตวัตถุในใจจะประพบดอกปรมีนสำคัญดอกปรดกัมพูชีการสับวัตถุมีเพียบเงยรู้หอยมันจำไหนถ้าพิการเชิญหอยปรดมันเจาะโซก็อาจสับจีสมเลยบานได้ปัจจุบันนี้ในกัมพูชีมีวัตถุบริเตเดปสายจีไขมระพิซามีเชิญโดยจีวัตถุสมเลยสหรัฐอเมริกวัตถุอาซีไรวัตถุบรังอันตรายเจียเอฟอีนั่งวัตถุมันเพียบจันจีดามปรอดมันเนี่ยติดมาปีขายกัมโพดกอดบานเยธากะบดวัตจุไอฟ์เอามุ่ยจำนวนนู้ปัจจุบันฟื้อออยปรอดจิจันมันสบายจัดจีมุ่ยทีนี้กอดบานเป็นเจ้าปีมูลไฮต์ได้กอดโจเซฟสดับวัตจุบริเตนิเยปิสาขมายจีจิงสดับวัตจุได้สายขนมสก๊อตโดยชนะท่าเฮ้บัดตามเมื่อเท้าวัตจุนั้นโดยท่าหนุ่ยยมโจเซฟสดับมันโดยท่าเพี้ยฉันเจี๊ยครับฉันจังนะสายไอ้กบสายก็ได้ให้บอบรรจุเซ็งๆโดยมือโต้โดยทาอะไรมันจะไหนก็อัดทรายจังเลยใช่ยังไม่อัดตอนแบบไอ้ได้เป็นเราเคยตามบิสบุกตามไอ้มือเด้อมันบรรจุบาอัดมันดาเป้งกับหมาไงมันได้จิตตุ้ดได้เป็นมือตามเฟซบุ๊กเชิญบาชอนชอนบาตู้ซับปวดตู้ซับเบียเพลียมเพลียมตอนไหลน้ากับมือบานจังนะบาบางยำสังเกตเคยเหมือนเด้อบาอุติอัดทาเบียเต่าสับเพรอยเด้อเด้อจับปีดับปรามสนามเราต้องสูงเวียนบรรจุเวียนตู้ซับต้องเวียนจบอินเทอร์เน็ตบ้าบ้าแล้วส่งไปในจุดเพิ่มมันเศร้าการนี้ถ้าสังคมเองจังบ้าเพื่อฉันการนำมืออินเทอร์เน็ตมือบุกไปจังนะประชิดปรัชญ์บานสำนองเปิ้ลหนึ่งตัวตัวส่งเอารถทาพิบาจุยสำรัวเพื่อยังนาเอาปรัชญ์เงี้ยสู้ตัวตัวบานปอร์เมียนปอร์เมียนได้ปรัชญ์บานเอาดำไล่ทาเมียนไปย่อยสำคัญนะสำหรับการรู้เนื้อระบบปุกอดปรอดบานยูธาปรมีนบานช่วยกวาดเตียงเรื่องสังคมเรื่องนโยบายนังเศรษฐกิจย่อมสำคัญนะปรมีนโปนังเว็บสาจอดนังเศรษฐกิจได้บริษัทเชียปรมีนนังบาร์ล้อยังตามดานสังคมไว้นู่นเลยโดยสาปรมีนนังได้ปรมีนเตียงนี้อ่านหรือสนับลังวิ่งในโครงเกียร์ตุ่มโพระบอยืง www.khmer.rfi.fr โล
ខ្ញុំសូមអរគុណសូមគោរពលា